្រីម្នាក់ដែលបងធ្វើឲ្យអូនយំបងធ្វើឲ្យមុំហូទឹកនេត្រាសុកសុកចេញទៅទុកឲ្យអូននៅឈឺផ្សានេះសិតបង្រាសន្យាឲ្យអូនរងចាំមិនមែនអងចិត្តដូចវមិនគិតទេមិនមែនព្រោះគេជាកូនមន្ត្រីរត់ទៅអាហាក៏មកនៅតែស្នេហ៍ស្រីប៉ុន្តែវ័យវ័យមិនដូចការគិតឡើយថ្ងៃមួយមកដល់នេះមើលនឹងយល់ចិត្តមកកន្លងបងគ្មានបំណងទេព្រំតែស្រងអញបងខំបែកពីមាមីទុកឱកាសឲ្យគេមើលថែជំនួសបងវិញសូមអូនដកចិត្តនិស្សិតអូនធ្លាប់ស្នេហាជួបថ្លៃជាគូនឹងគ្នាទៅអើយមកដល់នេះមើលនឹងយល់ចិត្តបងរឿងរ៉ាវកន្លងបងគ្មានបំណងទេព្រំតែស្រងអញបងខំបែកពីមាមីទុកឱកាសឲ្យគេមើលថែជំនួសបងវិញនិស្សិតអូនធ្លាប់ស្នេហាយើងមានវាសនាតែគ្មាននិស្ស័យឈុំយងទៅអូនមានស្មួនកុំនឹកអាឡ័យជាតិក្រោយសូមឲ្យជួបថ្លៃជាគូនឹងគ្នាទៅអើយThank you.
យ៉ាងជាមួយអូនតែថារៀបការជាមួយអូនហើយបើបែបពីសន្យាចឹងចាយចាយអត់ទេថ្ងៃមួយមកដល់នេះមលនឹងយកចិត្តបងរឿងរ៉ាវកន្លងបងគ្មានបំណងទេបងខំបែកពីមាមីទុកឱកាសឲ្យគេមើលថែជំនួសបងវិញសូមអូនដកចិត្តនេះសិនអូនធ្លាប់ស្នេហាយើងមានវាសនាតែគ្មាននិស័យក្រោយសូមឲ្យជួបថ្លៃជាគូនឹងគ្នាទៅអើយឈុកប្រណិត Wedding Solution ឈុកប្រណិតស្រួលតាំងពីមុនកម្មវិធីមង្គលការ